ហេតុអ្វីបានជាមិនមានសត្វណាមួយហ៊ានមករញ៉េរញ៉ៃជាមួយនឹងសត្វ Capybara ជួបជាមួយសត្វ Capybara សត្វដែលលយបំផុតមួយនៅលើភពផែនដីស្រមៃមើលសត្វរាងដូចដំឡូងបារាំងទម្ងន់60គីឡូក្រាមនេះដើរចូលទៅក្នុងស្រះដែលហ៊ុមព័ទ្ធដោយសត្វក្រពើជាង100ក្បាលហើយមិនមានក្រពើមួយណាហ៊ានប៉ះវានោះឡើយគ្មានភាពភ័យខ្លាចនិងគ្មានភាពភ័យស្លន់ស្លោសត្វក្រពើវាអាចនឹងចាប់សត្វស្លាបឬអ្វីៗទាំងអស់ដែលធ្វើចលនាប៉ុន្តែនៅពេលសត្វ Capybara ដើរលេងពួកវាធ្វើដូចជាមេរបស់វាអ្នកវិទ្យាសាស្ត្របានហៅបែបនេះថាជាការអត់ឱនរវាងប្រភេទសត្វប៉ុន្តែនិយាយដោយស្មោះត្រង់វាមើលទៅដូចជាមិត្តភាពសកលសត្វស្វាសត្វទាសត្វអណ្ដើកឆ្មាឬសូម្បីតែសត្វមាំងសាសីដ៏គ្រោះថ្នាក់មួយចំនួនពួកវាទាំងអស់ដើរលេងជាមួយនឹងសត្វ Capybara ពួកវាធ្វើដូចជាមិនមានអ្វីធំដុំឡើយហើយក៏គ្មាននរណាម្នាក់ដឹងច្បាស់ពីមូលហេតុនោះដែរពួកវាមិនខំគ្នាមិនរត់ដេញគ្នាហើយក៏មិនមានការឈ្លោះគ្នាឬភាពតានតឹងឡើយពួកគេរស់នៅដោយភាពសុខសាន្តនៅក្នុងពិភពលោកមួយដែលពោរពេញទៅដោយភាពរញ៉េរញ៉ៃប្រហែលជាសត្វ Capybara បានរកឃើញវាហើយស្ងប់ស្ងាត់មានចិត្តល្អធ្វើដូច Capybara សម្រាប់លោកអ្នកដែលរវល់មមាញឹកនឹងការងារគ្មានពេលអានសៀវភៅតោះថ្ងៃនេះ admin សូមណែនាំ app ebook ដែលមានសៀវភៅដូចជាសៀវភៅសេដ្ឋកិច្ចសៀវភៅអភិវឌ្ឍសមត្ថភាពសៀវភៅសហគ្រិនភាពសៀវភៅទីផ្សារសៀវភៅមុខជំនួញល្បីៗទាញយកតាមតំណភ្ជាប់ខាងក្រោមនេះបង់ប្រាក់ជាមួយ ABA លោកអ្នកអាចស្ដាប់បានដោយស្វ័យប្រវត្តិ។